OK ឥឡូវខ្ញុំសូមបង្ហាញវីដេអូមួយអំពីរបៀបទិញទំនិញឬក៏ទិញផលិតផលនៅក្នុង Mart BP Gold Mart Odom អញ្ចឹងនេះជាកាហ្វេដែលខ្ញុំត្រូវទិញហើយខ្ញុំទិញនៅក្នុងកម្មវិធី promotion ចាយបានចំណូលរាល់នាទីបាទហើយយើងចូល shop ចូល shop shop ពាក្យថា shop អានេះថាហាងចូល shop ហើយយើង search យើងចុចកន្លែងនេះមកដើម្បី search វាយកពាក្យថា110% 110%តោះមកយើងចុចសញ្ញា search នេះមកតោះមកចេញមកចេញមកតោះមកកាហ្វេនេះមកកញ្ចប់4000អញ្ចឹងយើងអឺសរសេរលេខ4មកអញ្ចឹងអានេះវាលេខ1ស្រាប់អញ្ចឹងយើងចុចកន្លែងសញ្ញាបូកនេះសញ្ញាបូកនេះមកតម្លើងវាទៅ2 3 4 4ហើយយើងថែម0 3ដងមក1 2 3តមកទៀតយើងចុចកន្លែងបេតុងខាងក្រោមកន្លែង BPV 1 BPV 1នេះយើងចុចកន្លែងហ្នឹងមក OK បន្ទាប់មកយើងចុចពាក្យថាយកផ្ទាល់យកផ្ទាល់ហើយយើងបញ្ចូល ID ចាំតិច OK ឥឡូវយើងបញ្ចូលលេខកូដសម្ងាត់ហើយហើយទី1គឺយើងដាក់លេខ ID អត្តសញ្ញាណរបស់យើងទី2យើងបញ្ចូលលេខសម្ងាត់របស់យើងទី3យើងជ្រើសរើស agency agency យើងជ្រើសរើសយកពាក្យថាអឺចាំតិចខ្ញុំជ្រើសរើសសិន OK ឥឡូវយើងរកឃើញហើយ BP Gold Mart Odom ចាយបានចំណូលរាល់នាទីអញ្ចឹងយើងចុចកន្លែងនេះមកកន្លែងហ្នឹងហើយយើង scroll វាឡើងទៅលើយើងចង់ជ្រើសរើសពេលក៏ជ្រើសទៅយើងមិនជ្រើសរើសក៏មិនអីដែរអញ្ចឹងយើង scroll ឡើងលើយើងចុចពាក្យថា confirm confirm ហើយយើងចុច OK OK ហើយហើយហើយបន្ទាប់ពីយើងទិញហើយយើងត្រូវចូលទៅ convert ពិន្ទុដែលយើងបានទិញព្រោះអីដើម្បីឲ្យវាបំលែងទៅជា BP ដែលធ្វើឲ្យយើងមានចំណូលរាល់នាទីហ្នឹងអញ្ចឹងយើងដើម្បីទៅ convert បានយើងចុចកន្លែងត្រេ3នេះមកបន្តមកទៀតយើងចុចកន្លែង personal point personal point មកបន្តមកទៀតយើងចុចកន្លែងនេះដើម្បី convert វាពី BPS V នេះទៅជា BPS នេះអញ្ចឹងយើងចុច convert វាមកយើងចុចលើលេខ100ហ្នឹងបន្តមកទៀតយើងចុចកន្លែងនេះយើងចុចទាំងអស់ហ្នឹងមកហើយយើងចុច confirm confirm បន្ទាប់មកយើងចុច OK តមកទៀតយើងត្រូវ scroll វាឡើងទៅលើយើងជ្រើសរើសអាកន្លែងទី1នេះឃើញលេខ200អញ្ចឹងយើងចុចលើលេខ200ហ្នឹងមកតមកយើងចុចកន្លែងនេះមួយទៀតហើយយើងចុចពាក្យថា confirm មួយទៀតចុច confirm ចុច OK តមកយើងមកចុចកន្លែងទី2មួយទៀតប្រើបានតែចំនួនកំណើនេះមួយទៀតយើងចុចកន្លែងហ្នឹងមកតាមអ្វីដែលខ្ញុំគូបង្ហាញហ្នឹងគឺចុចតាមហ្នឹងមកអញ្ចឹងណាបែមែនណាលោតសារអឺចុចកន្លែងនេះមកតមកចុច confirm OK តមកទី3មួយទៀតទី3ទី3យើងចុចកន្លែងនេះមួយទៀតមើលតាមដៅខ្មៅខ្មៅខ្ញុំខ្ជិលចុចអឺគូបង្ហាញតមកចុចចុច confirm OK មូលហេតុដែលយើងចុច confirm ដើម្បីមូលហេតុដែលយើងចុច convert ដើម្បីយើងបំលែងពីពិន្ទុទាំងអស់នោះទៅជាមាសទៅជាទ្រព្យសកលហើយធ្វើឲ្យយើងមានចំណូលរាល់នាទីតាមរយៈការយើង convert ហើយបើយើងចាយហើយយើងអត់ convert គឺយើងអត់បានចំណូលរាល់នាទីទេOK ប៉ុណ្ណឹងឯងសម្រាប់ការបង្ហាញពីរបៀបចាយ។